ជ្រុះចុះដូចជាអណ្ដាតពេលស្រមោលរលត់ទៅដោយញីចូលចិត្តអ្នកពិតមែនកុំភ្លេចខ្ញុំអីចង់មើលកុនមើលទៅត្រង់នោះត្រូវតែស្រឡាញ់ឲ្យជ្រាលជ្រៅស្រឡាញ់ឲ្យជ្រាលជ្រៅស្រឡាញ់ឲ្យជ្រាលជ្រៅប៉ុន្តែនៅប៉ុន្មានបែបនេះក៏មិនអាចនាំយើងឲ្យបានមួយជំហានដែរខ្ញុំមិនចង់និយាយពាក្យស្រឡាញ់ដោយរីករាយទេក្នុងចង្វាក់ដែលយើងមិនដែលបានជួបគ្នាតតែសោះ4 ឆ្នាំហើយហេតុអីបានជានៅតែយកសប្តិឃើញគេទៀតមានភាពរឹងមាំបន្តិចទៅឯងជាអ្នកបោះបង់គេមុនតើមនុស្សដែលមិនអាចជួបគ្នាទៀតទេកុំគិតដល់គេអីខ្ញុំមកឥឡូវនេះហើយស៊ូឮថាមានប្រធានក្រុមហ៊ុនថ្មីម្នាក់មកដល់មុខត្រជាក់គ្មានបេះដូង5ចូលបាយសាហាវយំក្នុងចប់ហើយនេះម៉ោងធ្វើការមិនចេះចប់មិនចេះហើយប្រជុំមិនចេះចប់មិនចេះហើយធ្វើការងារតាមភារកិច្ចទៅមិនថារកលុយពីអ្នកណាក៏នៅតែជាការរកលុយដែរឆាប់សរសេររបស់ផាត់មុខបានមកដល់អស់ហើយការព្រមានពីរាងកាយចំពោះរបួសរបស់យើងគ្រាន់តែកុហកពីទស្សនាវដ្តីកុំព្យូទ័រឈរចាំមើលកាន់តែច្បាស់ខ្ញុំនឹងប្រាប់អ្នកលោកប្រធានស៊ីវអ្នកទាំង3នាក់នេះគឺជាលេខាអគ្គនាយកការពីអាណត្តិមុនគឺធានឈៀវទើបតែយកសប្តិឃើញស៊ូស៊ឺអានហើយក៏មានអ្នកនាមត្រកូលស៊ូម្នាក់មកដល់នេះជាប្រធានប្រតិបត្តិដែលត្រូវផ្លាស់ប្ដូរតំណែងពីក្រុមហ៊ុនមេនៅបរទេសមកស៊ូស៊ឺអានសម្លឹងមើលដោយធុញទ្រាន់អូវចោនប៉ុន្តែនៅថ្ងៃនោះមិនបានឃើញពន្លឺថ្ងៃដោយការរំពឹងគ្មានអ្នកណាទេដូចកាឡាស៊ូអីនិយាយគ្នាទៅតើពេលណាទើបឈីងវឹងមានសាច់ញាតិពិតប្រាកដពិតជាសង្ឃឹមថាអ្នកនិយាយអញ្ចឹងបើអ្នកចង់បានបែបនោះខ្ញុំយំឡើងចង់បែកក្បាលទៅហើយ10 សួស្តីលោកនាយកស៊ូសុំទោសលោកនាយកស៊ូជំនួយការអគ្គនាយកចាស់ត្រូវបានផ្លាស់ប្ដូរតំណែងហើយជំនួយការថ្មីកំពុងត្រូវបានសម្ភាសការងារអ្វីក៏ដោយអាចឲ្យលេខាទៅដោះស្រាយបានរស់នៅបានល្អណាស់សាច់សឹកខ្ចីថតមូលគេសម្លឹងមើលទៅទេតែបែរជារកពៀព្រៃផ្សៃទៅវិញរវាងឯងនិងខ្ញុំតែខ្ញុំសម្រាប់ឯងជាបងប្រុសសង្ហាបងប្រុសឯងធ្លាប់ធ្វើឲ្យខ្ញុំសប្បាយចិត្តឯងជាកាលពីមុនស្វែងរកខ្លួនឯងម្នាក់ទៀតហើយតើអាចទៅរួចទេឲ្យស្នេហាមើលផ្កាយដុះកន្ទុយថ្ងៃលិចបញ្ចេញសុភមង្គល4 ឆ្នាំនេះខ្ញុំជឿចាប់ណាស់គេមានអីទៅបានជារស់នៅបានល្អម្លេះលោកនិយាយអីហេឯងលួចត្រឡប់មកប្រទេសវិញគឺគ្រាន់តែចង់ធ្វើការនៅក្រុមហ៊ុនតែមួយជាមួយជាវចង់បន្តស្នេហាជាមួយសង្សារចាស់វិញមែនកុំយកគេមកនិយាយជាមួយខ្ញុំអត់ស្គាល់ទេដៃឆ្វេងរបស់ឯងធំក្លិនមនុស្សលោកក្រុមផ្កាយនិងផ្កាវីយ៉ូឡែតដែលចូលចិត្តក៏អត់រឹងមាត់ដូចឯងដែរបោកបងប្អូនខ្លួនឯងក៏បានហើយកុំបោកខ្លួនឯងទៀតការងារបរាជ័យហើយ
រកនរណាម្នាក់ពីក្នុងចំណោមលេខាដើម្បីបំពេញការងារជំនួយការបណ្ដោះអាសន្នត្រូវតែមានសមត្ថភាពខ្លាំងបាទអហេយើងទាំង3នាក់ត្រូវជ្រើសរើសម្នាក់ទៅជំនួសលេខារបស់ប្រធានក្រុមហ៊ុនដើម្បីដំឡើងប្រាក់អ្នកណាទៅខ្ញុំក៏ចង់ដែរតើតែខ្ញុំអត់មានសមត្ថភាពគ្រប់គ្រាន់ទេខ្ញុំខ្លាចដល់ពេលនោះប្រាក់ខែអត់បានឡើងតែបាត់បង់ការងារទៅវិញពួកឯងទៅចុះខ្ញុំអត់ទៅទេហេតុអីស៊ូក្នុងចំណោមពួកយើងទាំង3នាក់ឯងមានសមត្ថភាពបំផុតតើព្រោះខ្ញុំអត់ចង់នៅបន្ទប់តែមួយជាមួយសង្សារចាស់ដែលបោះបង់ខ្ញុំចោលទេវាជាស្ថានភាពដ៏តានតឹងបំផុតហើយព្រោះប្រធានស៊ូកាច់ពេកហើយខ្ញុំខ្លាចណាស់កាច់គេខ្លាចខ្ញុំយ៉ាងហ្នឹង4ឆ្នាំកន្លងផុតទៅគាត់ប្រហែលជារៀបការហើយមើលទៅក៏ត្រូវដែរកាលពី4ឆ្នាំមុនគាត់មានគូដណ្ដឹងរួចទៅហើយមិនក៏មិនទាន់រៀបការបានទៅអហេស៊ូខ្ញុំទៅតែដឹងថាប្រធានស៊ូនឹងឯងរៀននៅសាកលវិទ្យាល័យតែមួយសោះមនុស្សដែលជាបុរសសង្ហាប្រចាំសាកលវិទ្យាល័យបែបនេះឯងអត់ស្គាល់ទេហេអត់ស្គាល់ផងឯងនិយាយហើយតើថាគេជាប្រុសស្អាតប្រចាំសាលាមនុស្សធម្មតាដូចខ្ញុំមិនដែលបានឃើញផងអហស៊ូមុខឯងនឹងនៅធម្មតាទៀតហ៎ខែនេះពួកយើងបានជួយបដិសេធអ្នកតាមស្រឡាញ់ឯងចំនួន13នាក់ហើយកុំនិយាយផ្ដេសផ្ដាស13នាក់តែតាមស្រឡាញ់ឯងពិតជាអស្ចារ្យមែន